ជាថ្ងៃមួយកើតខ្នើតកាយចេះឆ្នាំវោកអន្តស័កពុទ្ធសករាជ2000ត្រូវនឹងថ្ងៃអាទិត្យទី5ថ្ងៃអាទិត្យទី5ខែមិថុនាឆ្នាំ2016គឺខែ6ពថ្ងៃអាទិត្យណែវិសុនៅសូលីដា108ទទួលនៅទៀតម៉ោងឈោះ7-10នាទីហើយវិសុសូលីដាអត់តន់ទទួលណែទេទៅគាត់មើលវិសុនៅភ្នំពេញអត់ទទួលស្កាយធ្វើអីណែហ្នឹងសាធវោហើយសាធុស័ព្ទបរិសុជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយញាតិញោមតែងតែស្ដាប់រឿយស្ដីអំពីប្រវត្តិរបស់ឧបាសិកាជាឧបាសិកាល្បីចំនួនព្រះដ៏មានព្រះភិក្ខជាឧបាសិកាមានឈ្មោះបោះសំឡេងនៅក្នុងព្រះសាសនាយ៉ាងហ្នឹងម្សិលមិញខ្ញុំកណាបានសម្ដែងពីប្រវត្តិរបស់នាងលក្ខតាប្រវត្តិទី7រៀបរៀងជាប្រវត្តិទី7គឺឧបាសិកាលក្ខតាថ្ងៃនេះខ្ញុំកណានឹងសម្ដែងពីប្រវត្តិទី8គឺប្រវត្តិរបស់នាងសុជាតានាងសុជាតាណាញាតិញោមណាប្រវត្តិរបស់នាងសុជាតាសដាក់សអូចូលដាក់សអាតដាក់សអាទៅអានថាសុជាតាប្រវត្តិរបស់នាងសុជាតាប្រវត្តិរបស់បាសិកាសុជាតាសដាក់សអូចូលដាក់សអាតដាក់សអាទៅអានថាសុជាតាឧបាសិកាសុជាតាជាប្អូនស្រីរបស់មហាឧបាសិកាវិសាខាជាអរិយឧបាសិកាដ៏ប្រសើរម្នាក់ជាឧបាសិកាដ៏ប្រសើរម្នាក់នៅក្នុងសាសនមណ្ឌលនេះតែមុននឹងនាងមានសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនានាងសុជាតាជាមនុស្សឆេវឆាវណាស់ញាតិញោមមិនមានសេចក្តីកោតក្រែងចំពោះនរណាទាំងអស់នាងសុជាតាមិនមានសេចក្តីកោតក្រែងចំពោះនរណាទាំងអស់សូម្បីតែព្រះសម្មាសម្ពុទ្ធក៏នាងមិនគោរពដែរពីមុននាងអត់គោរពទេញាតិញោមនាងសុជាតាជាមនុស្សឆេវឆាវច្រឡោតតោតតងសូម្បីតែព្រះពុទ្ធក៏នាងអត់គោរពសូម្បីតែព្រះពុទ្ធក៏នាងអត់គោរពណែនៅភ្នំពេញលឿនណាទេណាណែភ្នំពេញម៉ោង6:10នាទីហើយម៉ោង6:12នាទីនៅវិសុយើងណែសារ៉េម៉ោងថៅគ្នាដែរមិនយឺតចឹងណោះទៀតណាទៅទទួលស្កាយអាត្មាវិជុភ្នំពេញនឹងនាងសុជាតាគឺជាមនុស្សឆេវឆាវនៅក្នុងព្រះសាសនាជាមនុស្សច្រឡោតតោតងមាននៅ
កោធៈនឹងគឺសេចក្តីក្រោធណាពីមុនសូម្បីតែព្រះសម្មាសម្ពុទ្ធក៏នាងសុជាតានឹងគឺអត់គោរពនាងមានអធ្យាស្រ័យផ្ទុយពីនាងវិសាខាដែលជាបងស្រីរបស់នាងដូចជាបាតដៃនិងខ្នងដៃផ្ទុយគ្នាបងស្រីឧបាសិកាវិសាខានឹងជាស្រីដ៏ល្អមនុស្សមាននៅសមាទិដ្ឋិដោយឡែកសុជាតាឆេវឆាវបងសុភាពរៀបសារជីវប្រវត្តិរបស់នាងជាជីវិតដែលគួរឲ្យសិក្សាណាស់ក៏មានសម្ដែងទុកទាំងបច្ចុប្បន្នជាតិនិងអតីតជាតិផងដែរប្រវត្តិរបស់នាងសុជាតាមានសម្ដែងប្រកបនៅក្នុងព្រះបាលីភរិយាសូត្រពោលដោយភរិយា7ចម្ពោះក្នុងគម្ពីរអង្គតរនិកាយសតកនិបាតនិងនៅក្នុងអដ្ឋកថាជាដកដែលជាអដ្ឋកថាធិប្បាយសេចក្តីព្រះបាលីសុជាតាជាដកនៃបតុមវៈក្នុងគម្ពីរខុទ្ទកនិកាយជាដកមានសេចក្តីថាសម័យមួយព្រះដ៏មានព្រះភាកព្រះអង្គគង់ប្រថាប់នៅក្នុងវត្តចេតវនារាមដែលជាអារាមរបស់អនាថបិណ្ឌិកសេដ្ឋីសាងថ្វាយព្រះដ៏មានព្រះភាកចិត្តក្រុងសាវត្ថីព្រះអង្គបានត្រាស់សម្ដែងព្រះធម៌ទេសនាដោយទ្រង់ប្រពយកនាងសុជាតាដែលជាប្អូនស្រីរបស់នាងវិសាខាជាធីតារបស់ធនញ្ញយសេដ្ឋីនិងជាកូនប្រសាស្រីរបស់លោកសេដ្ឋីអនាថបិណ្ឌិកសេដ្ឋីឲ្យជាដើមហេតុនៃព្រះធម៌ទេសនាថាសូមអធិស្ឋានញាតិញោមដោយសារតែនៅចិត្តស្ថានីយ៍វិទ្យុហ្នឹងក៏គេប្រពកម្មវិធីឬសូក្ដុងក្តាំងតិចពឬសូបាសគេប្រពកម្មវិធីនៅចិត្តហ្នឹងពឬសំឡេងរៀងរំខានបន្តិចនាងសុជាតានឹងគឺជាកូនប្រសាររបស់លោកសេដ្ឋីអនាថបិណ្ឌិកឲ្យជាដើមហេតុនៃព្រះធម៌ទេសនាថានាងសុជាតាកូនប្រសាររបស់លោកសេដ្ឋីអនាថបិណ្ឌិកនាងជាអ្នកសម្បូរទៅដោយយសដ៏ធំសុជាតាជាអ្នកសម្បូរទៅដោយយសដ៏ធំតែនាងជាស្ត្រីក្រអឺតក្រទមមិនទន់ភ្លន់ដោយនាងប្រកាន់ខ្លួនថាយើងជាបុត្រីនៃត្រកូលខ្ពង់ខ្ពស់ឬត្រកូលធំនាងសុជាតាជាមនុស្សឆេវឆាវកាចមិនស្ដាប់បង្គាប់មិនធ្វើនាទីបដិបត្តិចំពោះឪពុកម្ដាយក្មេកនិងស្វាមីទេអត់ដូចរឿងម្សិលមិញញាតិញោមនាងម្សិលមិញហ្នឹងនាងលក្ខតាស្រឡាញ់ឪពុកម្ដាយក្មេកណាស់នាងលក្ខតាតែនាងសុជាតានេះវិញអត់ស្រឡាញ់ឪពុកម្ដាយក្មេកតែងតែដើរវាយធ្វើបាបចេស្ដីបុគ្គលដែលនៅក្នុងផ្ទះនោះជានិច្ចនាងលក្ខតាម្សិលមិញខ្ញុំកណាអាត្មាភាពបាននិទានអ្នកបំរើនៅក្នុងផ្ទះនឹងក៏នាងពោលពាក្យផ្អែមដាក់ឪពុកម្ដាយក្មេកក៏នាងពោលពាក្យផ្អែមដាក់ឪពុកម្ដាយក្មេកតែចំណែកនាងសុជាតាវិញមើលម្ដាយឪពុកក្មេកនឹងអត់ស្រឡាញ់អត់ចូលចិត្តដោយសារតែនាងជាមនុស្សក្រអឺតក្រទមតែក្រអឺតក្រទមមានពេលណាគេចង់នៅជាមួយញាតិញោមមានឪពុកម្ដាយក្មេកណាចង់នៅជាមួយមនុស្សស្រីកូនប្រសាស្រីក្រអឺតក្រទមអត់ចង់នៅជាមួយគ្រាមួយញាតិញោមព្រះសម្មាសម្ពុទ្ធទ្រង់ស្លៀកស្បង់ប្រដាប់ដោយចីវរនិងបាតនៅក្នុងពុព្វណ្ណហសម័យគឺសម័យពេលព្រឹកព្រះអង្គក៏បានជាងចូលទៅកាន់លំនៅរបស់លោកសេដ្ឋីអនាថបិណ្ឌិកសេដ្ឋីអនាថបិណ្ឌិកនឹង
កាលពីមុនគាត់ឈ្មោះសតតតទៅពដោយសារតែគាត់ពូកែឲ្យដុំបាយដល់មនុស្សអនាថាដល់ស្មោមយាចកអ្នកកំសត់ទុរគតបានជាគេដាក់ឈ្មោះគាត់ថាលោកសេដ្ឋីអនាថបណ្ឌិតគឺជាសេដ្ឋីពូកែឲ្យដុំបាយដល់ជនអនាថានៅពេលដែលព្រះអង្គយាងចូលទៅដល់ហើយក៏គង់លើអាសនៈដែលគេក្រាលថ្វាយសម័យនោះឯងមនុស្សទាំងឡាយមានសំឡេងហូរកញ្ជ្រៀវនៅក្នុងលំនៅនៃលោកសេដ្ឋីអនាថបណ្ឌិតលំដាប់នោះលោកសេដ្ឋីក៏បានចូលទៅកល់ព្រះមុនីនាថសាស្ត្រាចារ្យចរិយាវង្សលុះចូលទៅដល់ហើយបានក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរួចអង្គុយនៅក្នុងទីដ៏សមគួរលុះលោកសេដ្ឋីអង្គុយនៅក្នុងទីដ៏សមគួរហើយព្រះដ៏មានជោគទ្រង់ត្រាស់សួរដូច្នេះថាមនាលកហបតីមនុស្សទាំងឡាយមានសំឡេងហូរកញ្ជ្រៀវនៅក្នុងទីលំនៅនៃអ្នកទំនងដូចជាព្រានសនៈចាប់ត្រីដូចម្ដេចទៅណោលោកសេដ្ឋីក៏ឆ្លើយថាបបិទ្ធព្រះអង្គដ៏ចម្រើននាងសុជាតានេះជាខរៈសុនហាកូនប្រសាស្រីនៅក្នុងផ្ទះសុនហានឹងប្រែមកថាកូនប្រសាស្រីខរៈប្រែមកថានៅក្នុងផ្ទះជាខរៈសុនហាកូនប្រសាស្រីនៅក្នុងផ្ទះខ្ញុំព្រះអង្គបាននាំមកអំពីត្រកូលស្ដុកស្ដំនាងសុជាតានោះមិនអើពើនឹងឪពុកម្ដាយក្មេកមិនអើពើនឹងម្ដាយក្មេកមិនអើពើនឹងស្វាមីទាំងមិនបានធ្វើសក្ការៈមិនបានគោរពមិនបានរាប់អានមិនបានបូជាដល់ជនទាំងអស់នោះលំដាប់នោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ហៅនាងសុជាតាជាខរៈសុនហាគឺជាកូនប្រសាស្រីព្រះអង្គហៅនាងសុជាតាជាខរៈសុនហាថាមនាលនាងសុជាតាចូលនាងមកទីនេះនាងសុជាតាជាខរៈសុនហាគឺជាកូនប្រសាស្រីបានទទួលព្រះពុទ្ធដីការបស់ព្រះដ៏មានព្រះពាក្យថាព្រះករុណាព្រះអង្គហើយក៏ចូលទៅកល់ព្រះសាស្តាលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភាកហើយក៏អង្គុយនៅក្នុងទីដ៏សមគួរលុះនាងសុជាតាជាកូនប្រសាស្រីអង្គុយនៅក្នុងទីដ៏សមគួរហើយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដូច្នេះថាមនាលនាងសុជាតាមនាលនាងសុជាតាភរិយារបស់បុរសនេះមាន7ពួកនិងព្រះអង្គទ្រង់សម្ដែងពីភរិយា7ពួកនឹងប្រពចំពោះនាងសុជាតាភរិយាទាំង7ពួកភរិយារបស់បុរសមាន7ពួកថាតើភរិយាទាំង7ពួកនោះតើដូចម្ដេចខ្លះទៅមើលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយណាចំភរិយាមួយណាចំប្រពន្ធមួយណាប្រពន្ធនៅក្នុងโลกនេះមាន7ពួកដែលព្រះមុនីនាថសាស្ត្រាចារ្យចរិយាវង្សជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងអំពីភរិយាទាំង7ពួកប្រារព្ធចំពោះនាងសុជាតាដែលនាងជាភរិយាមិនគោរពប្រណិប័តទៅលើស្វាមីមិនគោរពប្រណិប័តទៅលើឪពុកម្ដាយក្មេកមិនដូចជានាងលក្ខតាដែលខ្ញុំកណាលើកសម្ដែងពីម្សិលមិញនោះទេសុជាតានេះមិនសុជាតាថ្វាយមធុបាយយ៉ាទេពសុជាតាមួយទៀតកើតជាសត្វកុកកើតសត្វកុកមិនសុជាតាប្រពន្ធរបស់មាខមេនុបដែលទៅកើតជាសត្វកុកទេញាតិញោមសុជាតានេះគឺជាប្អូនស្រីរបស់ឧបាសិកាវិសាខាដងវាមានតក់មាននីលញាតិញោមបងនោះសុភាពរៀបសារចំណែកប្អូនឯណាបែរជាក្រអឺតក្រទមឆ្មើងឆ្មៃព្រះអង្គទ្រង់សម្ដែងពីភរិយាទាំង7ពួកថាតើភរិយាទាំង7ពួកនោះដូចម្ដេចខ្លះទៅទី1វធកៈសមាភរិយាភ
រិយាស្មើដោយអ្នកសម្លាប់ទី2ចោរសមាភរិយាស្មើដោយចោរទី3អាយាសមាភរិយាស្មើដោយម្ចាស់ទី4មាតុសមាភរិយាស្មើដោយមាតាទី5ភគនិសមាភរិយាប្រពន្ធស្មើដោយប្អូនស្រីទី6សក្ខីសមាភរិយាប្រពន្ធស្មើដោយសម្លាញ់ទី7ទាសីសមាភរិយាស្មើដោយខ្ញុំស្រីនិងព្រះអង្គទ្រង់សម្ដែងពីភរិយាមាន7ប្រការទី1ភរិយាស្មើដោយអ្នកសម្លាប់ទី2ភរិយាស្មើដោយចោរទី3ភរិយាស្មើដោយម្ចាស់ទី4ភរិយាស្មើដោយមាតាទី5ភរិយាស្មើដោយប្អូនស្រីទី6ភរិយាស្មើដោយសម្លាញ់ទី7ភរិយាស្មើដោយខ្ញុំស្រីមនាលនាងសុជាតានេះជាភរិយាទាំង7ពួករបស់បុរសបណ្ដាភរិយាទាំង7ពួកនោះថាតើនាងជាភរិយាមួយណានាងជាភរិយាដូចម្ដេចនាងក៏ឆ្លើយថាបបិទ្ធព្រះអង្គដ៏ចម្រើននៅព្រះអង្គខ្ញុំព្រះអង្គមិនបានដឹងនៅអត្ថសេចក្តីនៃភាសិតនេះដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងដោយសេចក្តីសង្ខេបឲ្យពឹស្ដារបានទេព្រះអង្គខ្ញុំព្រះអង្គអត់យល់ទេមិនដឹងថាភរិយាស្មើដោយមាតាយ៉ាងណាភរិយាស្មើដោយចៅយ៉ាងណាប្រពន្ធស្មើដោយអ្នកសម្លាប់ប្រពន្ធស្មើដោយមាតាប្រពន្ធស្មើដោយប្អូនស្រីប្រពន្ធស្មើដោយសម្លាញ់ភរិយាស្មើដោយខ្ញុំស្រីខ្ញុំព្រះអង្គអត់យល់ទេព្រះអង្គអើយសូមព្រះអង្គសម្ដែងឲ្យទូលព្រះបង្គំបានស្ដាប់ផងបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គក៏បីដឹងនៅអត្ថនៃភាសិតនេះដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងហើយដោយសេចក្តីសង្ខេបឲ្យពឹស្ដារបានយ៉ាងណាសូមព្រះដ៏មានព្រះភិក្ខសម្ដែងនៅធម៌ឲ្យប្រពៃដល់ខ្ញុំព្រះអង្គយ៉ាងនោះនៅពេលនោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនាលនាងសុជាតាបើដូច្នោះចូលនាងចាំស្ដាប់ចូលធ្វើទុកនៅក្នុងចិត្តដោយប្រពៃតថាគតនឹងសម្ដែងនាងសុជាតាជាកូនប្រសាស្រីបានទទួលព្រះពុទ្ធដីការបស់ព្រះដ៏មានព្រះភិក្ខថាព្រះករុណាព្រះអង្គព្រះមុនីនាថព្រះមុនីនិនចិនវង្សព្រះអង្គក៏ទ្រង់ត្រាស់ថាមនាលសុជាតាភរិយាដែលស្វាមីលុះបានមកដោយទ្រព្យភរិយាដែលស្វាមីរំដោះលួសបានមកដោយទ្រព្យស្ត្រីមានចិត្តប្រទុះនឹងស្វាមីមានសេចក្តីមិនអនុគ្រោះនៅប្រយោជន៍ជាអ្នកត្រេកត្រអាលនៅក្នុងបរោះដតីមើលងាយប្តីខ្វល់ខ្វាយដើម្បីសម្លាប់ប្តីស្ត្រីណាជាភរិយានៃបរោះមានសភាពដូច្នោះស្ត្រីនោះហៅថាវធកាភរិយាវធកាភរិយានឹងគឺភរិយាស្មើដោយអ្នកសម្លាប់ភរិយាទី1ញាតិញោមមើលងាយប្តីត្រេកត្រអាលជាមួយបរោះដតីប្តីរកលុយបានមកត្រេកត្រអាលជាមួយបរោះដតីក្បត់ចិត្តប្តីឲ្យប្តីឈឺចុកចាប់នឹងហើយគេហៅថាវធកាភរិយាស្មើដោយអ្នកសម្លាប់មនាលសុជាតាស្វាមីនៃស្រីបាននៅទ្រាំណាហើយតម្កល់ទុកដើម្បីនៅសិល្បៈក្តីនៅចំនួនក្តីនៅកសិកម្មក្តីស្ត្រីនោះប្រាថ្នាដើម្បីលួចកឹបយកនៅទ្រព្យសូម្បីបន្តិចបន្តួចអំពីទ្រព្យនោះស្ត្រីណាជាភរិយានៃបរោះមានសភាពដូច្នោះស្ត្រីនោះហៅថាចៅរីភរិយាគឺភរិយាស្មើដោយចៅទី2នឹងប្តីខំរកលុយភរិយាគិតតែកឹបកេងប្រវាញ់ទុកលេងលបែងភ្នាល់លបែងស៊ីសងមនាលនាងសុជាតាស្ត្រីមិនមានសេចក្តីប្រាថ្នានឹងធ្វើនៅការងារជាអ្នកខ្ជិលច្រអូសជាអ្នកបរិភោគច្រើនរឹងរូសកាចសាហាវពោលនៅពាក្យអាក្រក់
ប្រព្រឹត្តគ្របសង្កត់នៅស្វាមីដែលមានសេចក្តីព្យាយាមប្រឹងប្រែងស្ត្រីណាជាភរិយានៃបុរសមានសភាពដូច្នេះស្ត្រីនោះហៅថាអាយាភរិយាភរិយាស្មើដោយម្ចាស់ភរិយាទី3នឹងអាយាភរិយាបកាយជេប្តីពោបកាយជេនឹងរឹងរូសកាយសាហាវណាស់ប្រហែលនាងសុជាតាហើយស្ថិតនៅក្នុងភរិយាទី3បើមនាលនាងសុជាតាភរិយាទី4នោះភរិយាឯណាដែលមានសេចក្តីអនុគ្រោះនៅប្រយោជន៍សពកាលចេះរក្សាប្តីដូចជាមេដារក្សាកូនទាំងរក្សានៅទ្រព្យសម្បត្តិដែលស្វាមីរកបានមកអំពីទីណាស្ត្រីណាជាភរិយានៃបុរសមានសភាពដូចនេះស្ត្រីនោះហៅថាមេដាភរិយាភរិយាស្មើដោយមេដាភរិយាទី4នឹងចេះរក្សាទ្រព្យសម្បត្តិស្វាមីដូចជាម្ដាយរក្សានៅកូនស្រឡាញ់នៅកូនមិនឲ្យវិនាសនឹងភរិយាទី5នាងសុជាតាហើយស្ត្រីឯណាដែលមានសេចក្តីគោរពស្វាមីរបស់ខ្លួនដូចជាប្អូនស្រីគោរពបងប្រុសមានហិរិឱតបៈសេចក្តីអៀនខ្មាស់ប្រព្រឹត្តទៅតាមអំណាចផុសស្ដាស្ត្រីណាជាភរិយានៃបុរសមានសភាពដូច្នេះស្ត្រីនោះហៅថាភគនីភរិយាស្មើដោយប្អូនស្រីនិងភរិយាទី5ញាតិញោមស្រឡាញ់បងប្រុសយ៉ាងណាស្រឡាញ់ប្តីក៏យ៉ាងនោះដែររាប់អានបងបកើតយ៉ាងណារាប់អានបងប្រុសក៏យ៉ាងនោះដែរចំណែកឯភរិយាទី6មនាលនាងសុជាតាស្ត្រីឯណានៅក្នុងโลกនេះបានឃើញនៅប្តីហើយក៏មានចិត្តរីករាយដូចជាសម្លាញ់បានឃើញសម្លាញ់ដែលមកអំពីកាលបានឃើញសម្លាញ់ដែលមកអស់កាលដ៏យូរស្ត្រីនោះបរិបូរដោយត្រកូលមានសីលធម៌ជាស្រីមានវត្តប្រណិប័តនៅក្នុងប្តីស្ត្រីណាជាភរិយានៃបុរសមានសភាពដូចនេះស្ត្រីនោះហៅថាសក្ខីភរិយាស្មើដោយសម្លាញ់បែកសម្លាញ់យូរពេលដែលឃើញសម្លាញ់ហើយក៏សប្បាយរីករាយសម្លាញ់ហើយឯងបែកជើងបែកពីអ្នកយូរមកហើយចាប់ដៃគ្នាសប្បាយរីករាយយ៉ាងណាប្រពន្ធឃើញប្តីមកពីចម្ងាយក៏មានការរាក់ទាក់ប្តីដូចជាសម្លាញ់ស្រីនោះហៅថាសក្ខីសមាភរិយាស្មើដោយសម្លាញ់ទី7ប្រពន្ធទី7មនាលនាងសុជាតាស្ត្រីដែលស្វាមីចេះវាយគំរាមដោយដំបងមិនមានចិត្តប្រទុះវិញចេះអត់ធន់សង្កត់ដល់ប្តីមិនក្រោធប្រព្រឹត្តទៅតាមអំណាចនៃផុសស្ដាស្ត្រីណាជាភរិយានៃបុរសមានសភាពដូចនេះស្រីនោះហៅថាទាសីភរិយាស្មើដោយខ្ញុំស្រីប្រពន្ធមាន7ញាតិញោមភរិយាមាន7នឹងទោះបីជាប្តីវាយវត្តជេរយ៉ាងណាប្រពន្ធនៅតែអត់ធន់ប្តីខ្លះទុកប្រពន្ធដូចជាទាសីដូចជាបាល់ទាត់ជេរប្រមាណមាក់ងាយចំពោះភរិយាទុកភរិយាដូចជាទាសីដូចជាខ្ញុំកញ្ចេះនៅពេលដែលប្រពន្ធចេះអត់ធន់បានប្រពន្ធនោះឯងហៅថាជាទាសីភរិយាចាត់ទុកដូចជាអ្នកបម្រើញាតិញោមជាប្តីមួយចំនួនក៏បានប្រពន្ធទាំង7នាក់នេះប្រពន្ធទាំង7ប៉ះចំទៅលើប្រពន្ធមួយណានឹងព្រះអង្គទ្រង់សួរសុជាតាសួរនាងសុជាតាភរិយាណានៅក្នុងโลกនេះដែលហៅថាវតិកាក្តីហៅថាចៅរីក្តីហៅថាអាយិកាក្តីអាយាក្តីភរិយាទាំងនោះមានសភាពជាស្រីជាស្ត្រីទ្រុសិលរឹងរូសមិនមានសេចក្តីគោរពស្រីទុកដូចជាអ្នកសម្លាប់ប្តីភរិយាទុកដូចជាចោរលួចទ្រព្យប្តីភរិយាទុកដូចជាភរិយាស្មើដោយម្ចាស់ភរិយាស្មើដោយម្ចាស់ប្រមាថប្តីចេប្តីភរិយានឹងទាំង3នឹងញាតិញោមភ
រិយាទាំង3នឹងបន្ទាប់ពីបាយកាយទំលាយខណ្ឌអំពីលោកនេះទៅកាន់លោកខាងមុខរមែងទៅកាន់នរកណានាងសុជាតាចំណែកភរិយាណានៅក្នុងលោកនេះដែលហៅថាមេដាភរិយាស្មើដោយមេដាភរិយាស្មើដោយប្អូនស្រីភរិយាស្មើដោយសម្លាញ់ភរិយាស្មើដោយទាសីស្ត្រីទាំងនោះជាស្រីសង្រួមអស់កាលដោយយូរអង្វែងព្រោះតាំងនៅក្នុងសីលធម៌លុះបាយកាយទំលាយខណ្ឌអំពីលោកនេះទៅកាន់លោកខាងមុខរមែងទៅកាន់សុគតិភពពោលគឺឋានសួគ៌ទាំង6ជាន់មនាលនាងសុជាតានេះជាភរិយារបស់បរោះទាំង7ពួកបណ្ដាភរិយាទាំង7ពួកនោះតើនាងស្ថិតនៅក្នុងភរិយាមួយណាព្រះអង្គទ្រង់សួរនាងសុជាតាញាតិញោមតើនាងស្ថិតនៅក្នុងភរិយាមួយណានាងសុជាតាក៏បានក្រាបបង្គំទូលថាបពិតព្រះអង្គដ៏ចម្រើនហើយព្រះអង្គសូមព្រះអង្គសម្គាល់ទុកនៅខ្ញុំព្រះអង្គថាជាភរិយាស្មើដោយទាសីរបស់ស្វាមីចាប់ដើមតាំងពីពេលថ្ងៃនេះតទៅពីមុននាងជាអាយាភរិយាតើញាតិញោមភរិយាស្មើដោយម្ចាស់ប្រើប្តីជេរប្តីប្រមាថប្តីមាក់ងាយចំពោះស្វាមីនឹងចាត់ទុកថាជាភរិយាទី3ព្រះអង្គសម្ដែងថាបន្ទាប់ពីស្លាប់ទៅរមែងទៅនរកនាងឮអញ្ចឹងសង្វេគណាស់ទៀតណាសង្វេគសូមព្រះអង្គថាបពិតព្រះអង្គហើយខ្ញុំព្រះអង្គសូមធ្វើជាភរិយាទី7វិញទាសីភរិយាចាត់ទុកថាជាខ្ញុំស្រីដូចជាទាសីអ្នកបម្រើចាប់តាំងពីពេលនេះតទៅទោះបីជាប្តីរបស់ខ្ញុំជេរវាយវត្តប្រមាថមាក់ងាយមកដល់ខ្ញុំយ៉ាងណាខ្ញុំខ្លួនឯងទុកដូចជាទាសីអ្នកបម្រើចំពោះស្វាមីនាងតាំងខ្លួនជាភរិយាទី7ញាតិញោមតាំងខ្លួនជាភរិយាស្មើដោយទាសីរបស់ស្វាមីចាប់ពីថ្ងៃនេះតទៅផលល្អដែលនាងសុជាតាបានស្ដាប់ព្រះធម៌ទេសនាអំពីរឿងភរិយាទាំង7ចម្ពោះពីព្រះសម្មាសម្ពុទ្ធហើយនាងសុជាតាក៏បានសម្រេចអរិយធម៌ជាព្រះអរិយបុគ្គលទី1និងរឿងអតីតកាលរបស់នាងសុជាតាដែលបានពោលទុកនៅក្នុងអដ្ឋកថាជាដកដែលជាអដ្ឋកថាធិប្បាយសេចក្តីព្រះបាលីនៅក្នុងសុជាតាជាដកដូចមានសេចក្តីថានឹងយើងនិយាយពីអតីតជាតិរបស់នាងសុជាតាដែលនាងបានសម្រេចនៅគុណធម៌តើនាងសុជាតាពីមុនធ្វើអីធ្វើកម្មយ៉ាងណាកាលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងអំពីភរិយាទាំង7ចម្ពោះនេះរួចហើយនាងសុជាតាក៏បានសម្រេចនៅសោតាបត្តិផលជាព្រះអរិយបុគ្គលថ្នាក់ទី1លែងជេរលែងប្រមាថប្តីលែងមើលងាយឪពុកម្ដាយក្មេកគោរពប្រណិប័តឪពុកម្ដាយក្មេកចាប់តាំងពីពេលនឹងតទៅដោយសារតែនាងមិនមានសេចក្តីប្រមាទចឹងបានជាព្រះអង្គទ្រង់សម្ដែងថាបុគ្គលណាមានសេចក្តីប្រមាទអំពីកាលមុនលុះដល់ខាងក្រោយមកជាអ្នកមិនប្រមាទរមែងញ៉ាំងនៅលោកនេះឲ្យភ្លឺស្វាងប្រៀបឧបមាដូចជាព្រះច័ន្ទដែលចេញផុតអំពីពពកយោចៈពុពេបមច្ចិត្វាបច្ឆាសោណបមច្ចិតិសោមੰលោកាំងបភាសេតិអភាមុតតោវចន្តិមាបុគ្គលណាមានសេចក្តីប្រមាទពីកាលមុនលុះដល់ខាងក្រោយមកជាអ្នកមិនប្រមាទរមែងញ៉ាំងនៅលោកនេះឲ្យភ្លឺស្វាងប្រៀបឧបមាដូចជាព្រះច័ន្ទដែលចេញផុតអំពីពពកពេលព្រះដ៏មានព្រះភិក្ខត្រាស់សួរនាងថាណែនាងសុជាតាចំពោះភរិយាទាំង7ចម្ពោះនេះនាងជាភរិយាមួយណានាងសុជាតាក៏បានក្រាបទូលថាបពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គសម្គាល់នៅខ្ញុំម្ចាស់ថាទុកដូចជាទាសីភរិយាទុកដូចជាទាសីហើយនាងបានថ្វាយបង្គំព្រះដ៏មានបុណ្យគ្រានោះព្រះសម្មាសម្ពុទ្ធ
ទ្រង់ទូមាននាងសុជាតាដែលជាកូនប្រសាស្រីរបស់លោកសេដ្ឋីអនាថបណ្ឌិតដោយអវានម្ដងប៉ុណ្ណោះគ្រានោះព្រះអង្គទ្រង់ធ្វើផតកិច្ចរួចស្រេចហើយទើបស្ដេចយាងត្រឡប់ទៅកាន់វត្តចេតពុនក្រោយមកភិក្ខុសង្ឃសម្ដែងវត្តរួចស្រេចព្រះអង្គក៏ស្ដេចយាងចូលទៅក្នុងព្រៃនៅក្នុងព្រះកន្តកុដព្រះអង្គយាងចូលទៅក្នុងព្រះកន្តកុដចំណែកភិក្ខុទាំងឡាយបានអង្គុយសន្ទនាគ្នាក្នុងសាលាធម្មសភាដោយប្ររពយកគុណរបស់ព្រះចិនស្រីថាព្រះវិចិត្រមាទ្រង់ទូមាននាងសុជាតាដែលជាកូនប្រសាស្រីរបស់លោកសេដ្ឋីអនាថបណ្ឌិតឲ្យបានសម្រេចនៅសោតាបតិផលដោយឲ្យអវាទត្រឹមតែម្ដងប៉ុណ្ណោះគ្រានោះព្រះអង្គយាងមកដល់ក៏ត្រាស់សួរថាមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយបានអង្គុយសន្ទនាគ្នាអំពីរឿងអ្វីអំបញ្ញមិញនេះភិក្ខុទាំងឡាយក៏បានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអំបញ្ញមិញនេះពួកខ្ញុំព្រះអង្គបានអង្គុយសន្ទនាគ្នាអំពីរឿងនាងសុជាតាដែលបានស្ដាប់ឱវាទអំពីព្រះអង្គត្រឹមតែម្ដងប៉ុណ្ណោះក៏បានសម្រេចនៅសោតាបតិផលពេលនោះព្រះដ៏មានព្រះភាកក៏ទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងពេលឯនេះមិនមែនតែក្នុងពេលឥឡូវនេះទេដែលតថាគតជួយនាងសុជាតាសូម្បីតែក្នុងអតីតកាលតថាគតក៏ធ្លាប់បានទូមាននាងសុជាតាដោយអវាទត្រឹមតែម្ដងប៉ុណ្ណោះហើយព្រះអង្គក៏ទ្រង់លើកអតីតនិទានមកត្រាស់ថាមនាលភិក្ខុទាំងឡាយហើយក្នុងអតីតកាលព្រះបាទព្រហ្មទត្តគ្រប់គ្រងនៅក្នុងក្រុងពរាណសីព្រះពោធិសត្វនៃយើងទ្រង់បានទៅចាប់បដិសន្ធិនៅក្នុងព្រះគររបស់អគ្គមហេសីនៃព្រះបាទព្រហ្មទត្តព្រះពុទ្ធនៃយើងព្រះអង្គកើតក្នុងគររបស់ស្ដេចទៀតព្រះបាទព្រហ្មទត្តតួអង្គពុទ្ធទៅបដិសន្ធិនៅក្នុងព្រះគររបស់អគ្គមហេសីស្ដេចកាលតមកពេលព្រះពោធិសត្វមានវ័យវឌ្ឍនាការចម្រុងចម្រើនដឹងក្តីហើយព្រះអង្គក៏បានទៅសិក្សាសិលសាស្ត្រនៅឯនគរតកសីលានៅពេលដែលព្រះអង្គរៀនចប់សពគ្រប់ហើយក៏ត្រឡប់មកវិញគ្រានោះរាជបិតាក៏បានសោយព្រះទីវង្គតគឺព្រះបាទព្រហ្មទត្តបានសោយព្រះទីវង្គតព្រះអង្គក៏បានសោយរាជសម្បត្តិជំនួសព្រះបិតាជាអ្នកគ្រប់គ្រងនៅរាជសម្បត្តិប្រកបទៅដោយធម៌ចំណែកព្រះជនីរបស់ព្រះអង្គទ្រង់ជាអ្នកសម្បូរទៅដោយការខឹងក្រោធពោលពាក្យក្រោធគ្រាតជាប្រចាំទ្រង់ចូលចិត្តជេរស្ដីណាស់ព្រះពោធិសត្វមានព្រះបំណងនឹងថ្វាយព្រះឱវាទដល់ព្រះរាជនីតែទ្រង់ឃើញថាការពោលពាក្យដែលមិនមានទីអាងយ៉ាងនេះមិនសមគួរទើបព្រះអង្គពិចារណារកឧបាយដើម្បីដាស់តឿនប្រតិរបស់ព្រះរាជនីក្នុងថ្ងៃមួយព្រះពោធិសត្វស្ដេចយាងទៅប្រពៀព្រះរាជអូសៀនសូម្បីព្រះរាជនីក៏ស្ដេចយាងទៅជាមួយដែរក្នុងពេលនោះសត្វត្រដេវវិជ្ជញាតិញោមស្រែកយំនៅក្នុងរវាងផ្លូវរាជបរិវាររបស់ព្រះពោធិសត្វកាលបើបានឮសត្វត្រដេវវិជ្ជយំនោះហើយម្នាក់ក៏មានការបិទត្រចៀកឡើងថាណែវើយសត្វមានមាត់អាក្រក់ឯងកុំស្រែកយំទៀតឮសត្វត្រដេវវិជ្ជយំនាំគ្នាបិទត្រចៀកពេលនោះព្រះបរមពោធិសត្វទ្រង់ហែហោមអោមដំណើរជាមួយស្រីស្នំក្រមការស្ដេចបានប្រពៀតព្រះរាជឱសៀនជាមួយនឹងព្រះរាជនីគ្រានោះមានសត្វតាវ៉ៅមួយហើរទៅទុំលើដើមសាលព្រឹកមួយដើមដែលកំពុងតែមានផ្ការីកស្គុះស្គាយបានបន្លឺសំឡេងឡើងដ៏ពីរោះពេលនោះមហាជនជាច្រើនក៏មានចិត្តត្រេកអរនៅក្នុងសំឡេងដ៏ពីរោះរបស់សត្វតាវ៉ៅទើបនាំគ្នាផ្ទៀងត្រចៀក
ភ្នែកសម្លឹងរោគមើលព្រមទាំងពោលថាសត្វមានសំឡេងដ៏ពីរោះទន់ភ្លួនគួរឲ្យចង់គប់រោគអ្នកចូលបន្លឺសំឡេងឡើងតទៅទៀតទៅគ្រានោះព្រះបរមពោធិសត្វទ្រង់ជ្រាបហេតុការណ៍ទាំងនោះហើយទើបទ្រង់ព្រះតម្រេះថាអាត្មាអញអាចពោលដាស់តឿនព្រះរាជនីក្នុងពេលឥឡូវនេះទើបទ្រង់ក្រាបទូលថាបពិតព្រះមេដាមនុស្សទាំងឡាយបានឮសំឡេងសត្វត្រដេវវិចនៅក្នុងរវាងផ្លូវបានឮសំឡេងសត្វត្រដេវវិចនៅក្នុងរវាងផ្លូវហើយបាននាំគ្នាបិទត្រចៀកព្រមទាំងនិយាយថាឯងកុំស្រែកតទៅទៀតឡើយសេចក្តីពិតវាចាក្រោតក្រៀតមិនជាទីស្រឡាញ់របស់អ្នកដតីទេទើបត្រាស់ព្រះគាថាសត្វទាំងឡាយសូមបីតែមានពណ៌សម្បុរស្អាតមានសំឡេងដ៏ពីរោះមានលក្ខណៈគួរឲ្យពេញចិត្តតែមានវាចាក្រោតក្រៀតរមែងមិនជាទីស្រឡាញ់នៅក្នុងโลกនេះនិងโลกខាងមុខអ្នកខ្លះស្អាតទៅរូបវាចាអត់ពីរោះព្រះអង្គអត់សរសើរទេសត្វតវ៉ៅមើលរូបអាក្រក់តែសំឡេងពីរោះអ្នកណាក៏ចង់ឮសំឡេងតែដេវិចគេអត់ចង់ស្ដាប់ព្រះមេដាទ្រង់ឃើញសត្វតវ៉ៅដែលមានពណ៌សម្បុរអាក្រក់នេះហើយឬខ្លួនពោពេញទៅដោយស្នាមអុចតែជាទីស្រឡាញ់នៃសត្វជាច្រើនដោយហេតុតែមានវាចាដ៏ពីរោះទន់ភ្លួនព្រោះដូច្នោះបុគ្គលគួរតែមានវាចាគួរឲ្យគប់រោគនិយាយឲ្យល្មមតែប្រមាណនិយាយដោយការពិតមិនរាយមាយចេះនិយាយដោយការគិតវាចារបស់អ្នកដែលសម្ដែងដោយអាចមានប្រយោជន៍និងជាធម៌ដ៏ពីរោះសត្វតវ៉ៅរូបអាក្រក់អុចតែបនលើសំឡេងមកគេចង់ស្ដាប់គេចង់ស្ដាប់សត្វតដេវិចស្អាតទៅរូបបើលើសំឡេងមកបនលើសំឡេងមកគេអត់ចង់ស្ដាប់គេបិទតិចឲ្យព្រះមេដានឹងពិចារណាព្រះមេដានឹងជាអ្នកនិយាយសេចក្តីអាក្រក់កាលព្រះពោធិសត្វបានសម្ដែងធម៌ឲ្យដល់ព្រះរាជនីដោយគាថា3គាថានេះហើយទ្រង់ក៏បានធ្វើឲ្យព្រះរាជនីទ្រង់ដឹងខ្លួនបានចាប់ផ្ដើមពីពេលនោះមកព្រះនាងក៏ទ្រង់មានអាកប្បកិរិយាសុភាពរៀបសារសមរម្យសោភារឹកពៀថ្លៃថ្នូរប្រសើរវិសេសវិសាលឧត្តមឧត្តមមានមារយាទល្អតទៅព្រះពោធិសត្វពេលទ្រង់ញ៉ាំងឲ្យព្រះរាជនីកុំឲ្យយល់ខុសដោយអវាទត្រឹមតែម្ដងប៉ុណ្ណោះហើយក៏ទ្រង់សោយទីវង្គតទៅតាមយថាកម្មសត្វតដេវិចរូបស្អាតបន្លឺសំឡេងគេអត់ចង់ស្ដាប់តែសត្វតវ៉ៅរូបអាក្រក់ពេលដែលស្រែកទៅមហាជនគេចង់ស្ដាប់យ៉ាងណាព្រះមេដារូបស្អាតតែវាចារបស់ព្រះមេដាក្រោតក្រៀតថាតើមានពីណាគេចង់ស្ដាប់ដែរឬទេព្រះអង្គពោលអញ្ចឹងព្រះមេដាដឹងខ្លួនពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងព្រះធម៌ទេសនាចប់ព្រះអង្គក៏បានប្រជុំនិទានជាដកថាមនាលភិក្ខុទាំងឡាយព្រះរាជនីរបស់ព្រះបាទពរាណសីនៅក្នុងកាលនោះបានមកកើតជានាងសុជាតារបឹងរឹងរូសបានប្តីឲ្យចេះប្តីអត់គោរពឪពុកម្ដាយក្មេកក្នុងកាលឥឡូវនេះឯងបានមកកើតជានាងសុជាតាចំណែកព្រះរាជានៅក្នុងកាលនោះបានមកកើតជាអង្គអញតថាគតនេះឯងរឿងរ៉ាវទាំងអស់នេះជាការសម្ដែងឲ្យឃើញអំពីឧបនិស្ស័យដែលធ្លាប់សន្សំមកហើយទើបបានធ្វើឲ្យសត្វលោកមានសភាពផ្សេងពីគ្នារមែងទៅតាមកម្លាំងចេតនាដូចជារឿងនាងសុជាតាជាដើមដែលខ្ញុំព្រះករុណាអាត្មាភាពបានលើកមកប្រកាសសម្ដែងនាងសុជាតាពេលដែលនាងស្លាប់ទៅក៏បានទៅកើតឋានសួគ៌ទេវលោកដោយអំណាចដ៏កម្មដ៏បរិសុទ្ធដែលនាងបានធ្វើលះបង់នៅអំពើអាក្រក់ចេញបានទៅកើតនៅឯឋានសួគ៌គោរពស្វាមីគោរពឪពុកម្ដាយក្មេករមែងជាចនកកម្មដែលញ៉ាំងបដិសន្ធិរបស់នាងសុជាតាឲ្យបានទៅកើតកំណើតដ៏សមរម្យសូមអនុមោទនា
កណទានផោសាធិវោហើយសាធុសាបរសិជនបងប្អូនប្រុសស្រីផងទាំងឡាយក្នុងគណៈពេលនេះខ្ញុំកណាបានលើកពីប្រវត្តិទី8រៀបរៀងទីប្រវត្តិទី8របស់ឧបាសិកាសុជាតាដែលជាប្អូនស្រីបង្កើតរបស់ឧបាសិកាវិសាខាមកប៉ុណ្ណេះក៏ដល់ពេលវេលានឹងបញ្ចប់រាល់ការសម្ដែងខុសឆ្គងយ៉ាងណាសូមសំណាក់ខន្តីអភ័យទោសដល់ព្រះករុណាប្រគុណម្ចាស់រួមជាមួយពុទ្ធបរិស័ទបងប្អូនប្រុសស្រីលោកយាយលោកតានៅក្នុងគណៈពេលនេះផងឥឡូវទុកពេលប្រមាណនាទីនេះអានឈ្មោះសប្បុរសជនដែលគាត់ចូលរួមក្នុងកម្មវិធីបុណ្យមហាសង្ឃទានប្រកេនចង្ហាន់ព្រះសង្ឃ1250ព្រះអង្គពួកយើងថ្ងៃនេះដល់ថ្ងៃ100មកកើតហើយព្រោះថ្ងៃទី5ថ្ងៃអាទិត្យទី5សល់តែចំនួនមួយអាទិត្យទៀតដល់កម្មវិធីបុណ្យមហាសង្ឃទានប្រកេនចង្ហាន់ដល់ព្រះសង្ឃ1250ព្រះអង្គពរសល់តែមួយសប្តាហ៍ទៀតទេពរហើយនៅក្នុងកម្មវិធីបុណ្យនោះក៏មានការយាងចូលរួមពីសំណាក់សម្ដេចព្រះមហារាជវង្សសៅចន្ទថុលសម្ដេចព្រះមហារាជវង្សសៅចន្ទថុលជាព្រះអគ្គទីការរងពុទ្ធកសិក្សាជាតិនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គក៏សពតិយាងចូលរួមដើម្បីបើកកម្មវិធីបុណ្យមហាសង្ឃទានប្រកេនចង្ហាន់ដល់ព្រះសង្ឃ1250ព្រះអង្គផងដែរបងនិងនៅថ្ងៃទី5នេះសូមអរគុណចំពោះសប្បុរសជនចូលរួមនេះញាតិញោមនៅខាងខេត្តកំពតផងបសីហនុផងចូលរួមកម្មវិធីបុណ្យសូមថ្លែងអំណរអគុណចំពោះឧបាសកសឹមប្រុសរួមទាំងមិត្តពធរបស់គាត់ធ្វើការនៅភ្នំពេញលោកឧបាសកសឹមប្រុសរួមទាំងញាតិប្រធរធ្វើការនៅភ្នំពេញចូលចង្ហាន់មកតុកឧបាសកអូនអានិងភរិយាផារមឧបាសិកាខឹមផានបើគាត់រួមគ្នាពោប្រមាណអ្នកគ្នាគាត់នឹងពោប្រមាណអ្នកឧបាសិកាខឹមផាននៅភូមិក្បាលអូស្រុកឧដុង្គចូលចង្ហាន់មកតុកសាដកមកកញ្ចប់ឧបាសិកាបូរីចំការលមុតរាជធានីភ្នំពេញចូលសាដកមកកញ្ចប់កាហេមកទៀតហើយបងអត់ជាកមួយឆ្នាំហើយកអាត្មាហ្នឹងបូរីចំការលមុតហ្នឹងចូលសាដកមកកញ្ចប់ចង្ហាន់$5ឧបាសិកាឡាយអិតនៅខេត្តព្រះសីហនុចូលបុណ្យ100000រៀលឧបាសិកាស៊ីណាស្រីធំ$30ឧបាសិកាកឹមយុទ្ធីចំនួន$10ឧបាសិកាហុកស្រីនិងស្វាមីព្រមទាំងបុត្រសាដក2កញ្ចប់ឧបាសិកាឧបាសកញ៉ាញ់ភឿននិងអ្នកម្ដាយនៅដបូកខ្ពស់ស្រុកអង្គរជ័យចូលសាដកមកកញ្ចប់ពូយ៉ាងនិងអ៊ីយ៉ននៅស្រុកអង្គរជ័យសាដកមកកញ្ចប់លោកតាងេនលោកយាយវិតចូលសាដកមកកញ្ចប់នៅអង្គរជ័យកងហ៊ាននិងលោកយាយផាននៅស្រុកអង្គរជ័យចូលសាដកមកកញ្ចប់ឧបាសិកាសក់ស្រឿននៅអង្គរជ័យសាដកមកកញ្ចប់ឧបាសកហងជូនឧបាសិកាគីផលនៅព្រែកក្រាញ់ព្រៃនប់បសីហនុចូលសាដកមកកញ្ចប់ឧបាសកម៉ាអ៊ុចសាឧបាសិកាហ៊ួនសាននៅបឹងនៅបឹងរាំងព្រៃនប់សាដកមកកញ្ចប់ឧបាសកតោផុនឧបាសិកាជុំថុលនៅព្រៃនប់ចូលសាដកមកកញ្ចប់ឧបាសកនួនមងឧបាសិកានប់បោនៅព្រៃនប់សាដកមកកញ្ចប់រួមទាំងមិត្តពធនៅចំណោះជើងវត្តឧត្តមព្រឹក្សាចំណោះជើងវត្តកាយឧត្តមនៅស្រុកព្រៃនប់ខេត្តព្រះសីហនុគាត់រួមគ្នាចូលចង្ហាន់មកតុកពឧបាសិកាសូនពៅព្រមទាំងញាតិប្រធរនៅព្រៃស្នៀតខេត្តព្រៃវែងចូលសាដកមកកញ្ចប់ចង្ហាន់10000រៀលឧបាសិកាបៈលៀងកិច្ចព្រមទាំងកូនចៅនៅរកាអាស្រុកកងមាសខេត្តកំពង់ចាមចូលចង្ហាន់មកតុកសាដកមកកញ្ចប់បច្ច័យ$4 សភៅ$10ផ្សាយពធ$5ចូលបុណ្យ$10ឧបាសិកាលៀងស្រីវព្រមទាំងបុត្រចូលសាដក2កញ្ចប់
cho xa đọ pì mớn bà chạy buồn pì mớn sai bà thò mà mớn nâng sạch tay nhôm nhà tam vinh bờ nhà tam vinh bà kê nà thà bật mình bà các bật mình nhiệt nhôm cho bọn chia ba bà ông cru chuôn cả đá mà sao mình lột tàu việc cho mò thà sai bật mình ban chết pram rồi đồ là xong ra bà xong ở bia bờ lột việc cho mò thà sai nơi vị trụ lột việc cho cây phong việc cho mò phong thà đừng việc anh kế bờ bờ miền ru miền tộc bờนี่nhiệt nhôm châu rùm tiệt đấy bờ bột bò để sát châu rùm miền sạt thiê chả là khung bờ bột sát sanh lục ôn vụ sau ôn từ Phnom Penh nhờ chmua máu nhờ chmua tam chat Facebook máu bạc lên chánh ở đây ô ba sẽ ca cùng khai ruồi trái tiền nữa ruồi trái tiền nít mua tham ấy châu ngày tì pram nâng nấu Phnom Penh bữa lớn nhiệt nhôm nấu Phnom Penh có cọt cầm pong sa đam nấu khai bẩn tì miền Tây nấu khai Siem Reap nấu khai cò con khai Prasai Hà Nội khai cò pong cham khai cò bột khai cài cò pong spur khai cả đa nângកំពុងឆ្នាំងថ្ងៃហ្នឹងគឺគាត់កំពុងបើកវិទ្យុស្ដាប់ខ្ញុំកណាអាត្មាភាពកំពុងផ្សាយទៅ5ស្ថានីយ៍វិទ្យុកំពុងផ្សាយទៅកាន់5ស្ថានីយ៍វិទ្យុតបងកញូង 103.75 ប្រទាយមានជ័យ 102.80 ខេត្តសៀមរាប 103.70 ខេត្តព្រះសីហនុ 104.70 ខេត្តកពតហើយនិង 108 សូលីដារាជធានីភ្នំពេញកំពុងផ្សាយបន្តផ្ទាល់5ស្ថានីយ៍វិទ្យុនៅក្នុងនោះមានលោកឧបាសកអ៊ូកឹមជ្រុននិងព្រមទាំងកូនចៅនៅផ្សារសិនជូផ្លាសាចូលចង្ហាន់ 20,000 សាដក 3 កញ្ចប់បូជាពធ2,000 ឧបាសិកាយ៉ងសុកព្រមទាំងកូនចៅនៅស្រុកខ្សាច់កដាលខេត្តកដាលចូលសាដក 1 កញ្ចប់ចង្ហាន់ 2,000 ផ្សាយពធ 1,000 បច្ច័យ 4 1,000 ឧបាសិកាសុតសរឹមព្រមទាំងកូនសីហានិងភរិយានៅភូមិព្រែកដូនហែមចូលសាដក 1 កញ្ចប់ចង្ហាន់ 4,000 ផ្សាយពធ 2,000 បច្ច័យ 4 2,000 ឧបាសិកាភួងស៊ីនួនព្រមទាំងកូនចៅនៅព្រែកអំពិលសាច់កដាលចូលសាដក 1 កញ្ចប់ចង្ហាន់ 2,000 ផ្សាយពធ 2,000 លោកឧបាសកផងផលនិងឧបាសិកាចៃសំអឿននិងកូនចៅនៅខេត្តកដាលចូលសាដក 1 កញ្ចប់ចង្ហាន់ 2,000 ផ្សាយពធ 3,000 ឧបាសិកាជ្រឹងមីនៅភូមិព្រែកអំពិលខេត្តកដាលចូលសាដក 1 កញ្ចប់ផ្សាយពធ 1,000 បច្ច័យ 4 1,000 លោកយាយឧបាសិកាតែមនៅខេត្តកដាលចូលបុណ្យ 15,000 រៀលលោកយាយអ៊ូចលុនចូលបុណ្យ 10,000 រៀលលោកយាយរុនលេង 10,000 រៀលលោកយាយម៉ាស់ 5,000 រៀលលោកយាយអៀចនៅខេត្តកដាលចូលសាដក 10,000 រៀលបច្ច័យចង្ហាន់ 3,000 បច្ច័យ 4 1,000 ឧបាសិកាឈឹមវណ្ណាព្រមទាំងកូនចៅនៅផ្សារសេរីភាពរាជធានីភ្នំពេញចូលសាដក 1 កញ្ចប់ឧបាសិកាសុកសុផាននៅភ្នំពេញ 5,000 រៀលឧបាសិកាសុកសូដានីព្រមទាំងកូនចៅនៅភ្នំពេញសាដក 1 កញ្ចប់ចង្ហាន់ 2,000 ឧបាសិកាហូតសៀងព្រមទាំងកូនចៅនៅបឹងរាំងភ្នំពេញសាដក 1 កញ្ចប់ចង្ហាន់ $5 បច្ច័យ 4 1,000 ឧបាសិកាលក្ខកំលែងព្រមទាំងកូនចៅនៅផ្សារថ្មីទី 2 ភ្នំពេញចូលសាដកចំនួន 2,000 រៀលសាដក 2,000 ឧបាសិកាពេជ្ររាមួនព្រមទាំងកូនចៅនៅផ្សារអូស័យទី 2 ភ្នំពេញសាដក 1 កញ្ចប់ឧបាសិកាគីណារីមព្រមទាំងកូនចៅនៅផ្សារអូស័យទី 2 ភ្នំពេញសាដក 1 កញ្ចប់ឧបាសិកាសូយ៉ារីព្រមទាំងកូនចៅនៅភ្នំពេញសាដក 1 កញ្ចប់ឧបាសិកាជួនសារ៉េតព្រមទាំងកូនចៅនៅភ្នំពេញសាដក 1 កញ្ចប់
អឺអូបាសេកាខំឡាត់ព្រមទាំងកូនចៅចូលសាដកមកកញ្ចប់អូបាសក់ជាឆេងនិងអូបាសេកាសឹមញ័រព្រមទាំងកូនចៅនៅផ្សារកដាលភ្នំពេញព្រមទាំងលោកសឹមត្រីនិងអ្នកស្រីសុកវណ្ណាព្រមទាំងយុវជនសឹមលឹមយុវជនសឹមសីហាក៏ទាំងអស់គ្នារួមគ្នាចូលចង្ហាន់មកតុកស្មើនឹង$70អូបាសេកាលីវបួយព្រមទាំងកូនចៅនៅទួលសង្កែភ្នំពេញចូលសាដកមកកញ្ចប់ចង្ហាន់20000អូបាសេកាអ៊ីយ៉ាន់ព្រមទាំងកូននៅទួលសង្កែចូលបន20000រៀលលោកសឿនសរុនចូលបន10000រៀលអូបាសេកាសួនយ៉េននៅទួលសង្កែរាជធានីភ្នំពេញចូលសាដកមកកញ្ចប់ស្មើនឹង60000រៀលពចូលសាដកមកកញ្ចប់ស្មើនឹង60000ហ្នឹងឯងពនេះញោមដូចចូលម្សិលមិញពដូចគាត់ចូលម្សិលមិញលោកហាក់ថេងអ៊ូនិងអ្នកស្រីកូយស្រីព្រមទាំងកូនអ៊ូខេមរាសាវឿននិងកូនអ៊ូបូរីតានៅសង្កាត់ចោមចៅចូលចង្ហាន់មកតុកផ្សាយពធ$5សាដក5កញ្ចប់អូអានម្សិលមិញហើយពហ្នឹងឯងអានម្សិលមិញហើយសាដកយើងឥឡូវបាន800កញ្ចប់ជាងហើយញោមបើអត់តាន់បាន900ទេបើអត់តាន់បាន900កញ្ចប់នៅឡើយនៅខ្វះទៀតបើមិនតាន់បាន900កញ្ចប់ទេនៅទៀតណាបើសល់តែមួយអាទិត្យសល់តែចំនួន1សប្តាហ៍ទៀតអត់តាន់បាន900កញ្ចប់នៅសល់450កញ្ចប់ប៉ុណ្ណឹងបើនេះលោកប្អូនផ្ញើមកប្រមាណមិញអត់តាន់បានបូកផងបើបាន7-10សាដកទៀតហើយអានមិញពុទ្ធបរិស័ទដែលបានចូលរួមនឹងឲ្យញាតិញោមចូលតាមរយៈបាសិកាឡៅសាម៉ាលីចូលថ្ងៃហ្នឹងបើអូបាសក់ហំសូនព្រមទាំងកូនចៅចូលចង្ហាន់$5សាដក$5ផ្សាយពធ$5អូបាសេកាឈុនគឿននិងស្វាមីព្រមទាំងកូនចៅនៅក្រុងព្រះសីហនុតាមរយៈបាសេកាសាឡៅសាម៉ាលីលោកជាវឹងនិងភរិយាព្រមទាំងកូនចៅនឹងចូលចង្ហាន់មកតុកស្មើនឹង$70ផ្សាយពធ$10សម្ដែងធម៌$5អូបាសេកាយាងតុំព្រមទាំងកូនចៅចូលចង្ហាន់$40នៅក្រុងព្រះសីហនុពោប្រកេនពោជូនពោញាតិញោមពុទ្ធបរិស័ទអត់តាន់បានអានអស់ទេញាតិញោមនៅខេត្តកពតទៀតអត់តាន់បានអានអស់បើប្រកេនពោដល់ព្រះករណាប្រគុណម្ចាស់ជូនពោទៅដល់ប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីអនាគតជាតិសូមឲ្យបានទៅជាមនុស្សសមាទិដ្ឋិស្ដាប់ព្រះធម៌ថ្លៃរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាកំបីឃ្លៀងឃ្លាតប្រែคลายទៅជាបការៈដតីឡើយសូមអនុមោទនីសូមជម្រាបញាតិញោមនៅខាងភ្នំពេញរាជធានីភ្នំពេញយើងចេញដំណើរថ្ងៃសៅរ៍ក៏មានពថ្ងៃសៅរ៍ទី11ថ្ងៃសៅរ៍ទី11ហ្នឹងគឺយើងចេញដំណើរជួបជុំគ្នាពេលព្រឹកម៉ោង5ព្រឹកនៅកុដិលេខ25វត្តសារាវ័នដេជោរាជធានីភ្នំពេញអញ្ជើញទៅសម្រានមកយប់ទៅពោយើងចេញទៅថ្ងៃសៅរ៍ហ្នឹងក៏មានអ្នកនាំទៅឧបាសិកាហៅទេនាំទៅថ្ងៃសៅរ៍ឧបាសិកាកឹមយេងឧបាសិកាជ័យយេងនៅកម្ពុជាយ៉ាងណាគាត់នាំទៅថ្ងៃអាទិត្យថ្ងៃសៅរ៍ហ្នឹងបានដើរច្រើនកន្លែងលើភ្នំបូកូចុះពីបូកូហ្នឹងទៅទឹកឈូចេញពីទឹកឈូទៅសមុទ្របើមួយថ្ងៃហ្នឹង3កន្លែងហើយយើងទៅសម្រាននៅវត្តសមុទ្ររាំងសីក្បែរសមុទ្រនោះបើទៅវិញទៅមកហ្នឹងម្នាក់$10ទៅ$5មកវិញ$5ញាតិញោមណាចង់អញ្ជើញទៅចោះឈ្មោះបើអញ្ជើញទៅថ្ងៃសៅរ៍សម្រាប់មកយប់ញាតិញោមណាអញ្ជើញទៅថ្ងៃអាទិត្យអស់តែ30000ខ្មែរទេបើហើយសាដកយើងនៅ400កញ្ចប់ទៀតបើអត់តាន់បាន900កញ្ចប់ទេអាត្មាបូកថ្ងៃហ្នឹងបើអត់តាន់បាន900នៅ400ប្រហែល420កញ្ចប់ជាងបើ420កញ្ចប់នឹងញាតិញោមចង់ចូលរួមក្នុងកម្មវិធីបុណ្យអាចតាក់ទងមកកាន់លេខអាត្មាផ្ទាល់បើលេខអាត្មាផ្ទាល់គឺ092 79 55 55 092
79 55 55 ម្ដងទៀតណាញោមណា092 79 55 55សុខោបញ្ញសឧចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនា